ชียนลุมพินีที่ตีเครียงคลาตีเปรียงเมียตาเพราะโสดบดคลายเอาเชียนลุมพินีที่ตีเครียงคลาตีเปรียงเมียตาเพราะโสดบดคลายบ่รมโพธิสัตว์พระโพธิสัตว์จับปฏิสนธิประมาณเชียง80ឆ្នាំមុនពុទ្ធសករាជឬ623ឆ្នាំមុនគ្រិស្តសករាជមានព្រះពុទ្ធមួយព្រះអង្គបានកើតឡើងក្នុងលោកកាលនៅក្រហមមានព្រះនាមថាសុទ្ធត្ថគោតមសុទ្ធត្ថគឺជានាមខ្លួននិងគោតមគឺជានាមត្រកូលក្រោយមកក៏បានប្រែទៅជាព្រះពុទ្ធមួយព្រះអង្គព្រះនាមថាព្រះពុទ្ធដែលមានមនុស្សយ៉ាងតិចក៏8កោតអ្នកក្នុងពិភពលោកគោរពបូជានិងចាត់ទុកព្រះអង្គគឺជាព្រះមហាសាស្ត្រាចារ្យដល់កំពូលព្រះអង្គបានកើតនៅក្នុងត្រកូលស្ដេចដែលមានព្រះវរបិតាព្រះនាមសុទ្ធោទនៈនិងព្រះមាតាព្រះនាមសិរិមហាមាយាឬមហាមាយាទីវីនៅក្នុងសាធ្យរាជត្រកូលនាទីក្រុងកបិលពស្តុសប្តាហ៍ថ្ងៃស្ថិតនៅក្នុងតំបន់មួយជាប់ប្រទេសនេប៉ាល់ភូមិភាគខាងជើងនៃប្រទេសឥណ្ឌានៅថ្ងៃព្រហស្បតិ៍15កើតពេញបូរមីខែអាសាឍឆ្នាំរកាមុនពុទ្ធសករាជ80ឆ្នាំនិង10ខែជាថ្ងៃដែលព្រះអង្គមកចាប់បដិសន្ធិក្នុងផ្ទៃរបស់ព្រះមាតារយៈ7ថ្ងៃមុនថ្ងៃពេញបូរមីនេះមានមហាជនជាច្រើននៅក្នុងទីក្រុងកបិលពស្តុ៍នាំគ្នាលេងមហោស្រពយ៉ាងសប្បាយរីករាយព្រះនាមសិរិមហាមាយាទ្រង់ព្រះកាយដោយគ្រឿងក្រអូបនិងលៀបសគុណធវិលេបណៈហើយក្រសាលអស់កាលទាំង7ថ្ងៃនៅថ្ងៃពេញបរមីវេលាព្រឹកព្រះនាងទេវីបានធ្វើបរិច្ចាគទានជាទ្រព្យអស់ចំនួន400,000កហបណៈដល់ប្រជាពលរដ្ឋលុះដល់ពេលរាត្រីព្រះនាងសមាទានឧបោសថសិលរួចហើយក៏ឡើងទៅផ្ទុំលើសរីសាយនាក្នុងព្រះតេនបន្ទុំអស់រយៈ20ឆ្នាំកន្លងមកហើយដែលព្រះមហាក្សត្រនិងព្រះអគ្គមហេសីពុំដែលមានរាជបុត្រមួយសោះទើបតែក្នុងទិវានេះព្រះនាងបានសុបិននិម្មិតឃើញថាមានចតុមហារាជ4អង្គមកលើកត្រកងព្រះនាងទាំងសរីសាយនានាំទៅកាន់ព្រៃហេនពៀនរួចក៏ដំកល់ទុកនៅលើផ្ទាំងមនុស្សសិលាដ៏ធំខាងក្រោមដើមរាំងធំមួយពេលនោះទេពធីតាទាំងឡាយរបស់ចាស់តមហារាជទាំង4ក៏បានអញ្ជើញព្រះនាងទេវីទៅស្រង់ទឹកនៅក្នុងស្រះអនោតៈដើម្បីជម្រះព្រះកាយថ្វាយព្រះនាងនិងបានលាបនៅគ្រឿងគន្ធវិលេបណៈទៀតផងនៅចិត្តស្រះមួយនោះមានភ្នំមួយដែលមានសុវណ្ណវិមានគឺប្រាសាទមាសសង់នៅលើកំពូលទេពធីតាទាំងឡាយបានយាងព្រះនាងទៅផ្ទំនៅក្នុងប្រាសាទមាសនោះដោយយកព្រះសិរៈទៅទិសខាងកើតមានសុវណ្ណគិរីគឺភ្នំមាសមួយទៀតនៅចិត្តទីនោះដែរដែលមានសេតហដ្ឋីដំរីសស្រស់ឆើតឆាយមួយមានភ្លុក6សម្បុរសក្បោសដូចជាភ្នំព្រិលមានប្រមោយកាន់ជាប់នៅសត្តបឋមជាតិគឺផ្កាឈូកក្រហមហោះចុះមកអំពីភ្នំមាសនោះដោយមានក្រុមអ្នកភ្លេងនិងអ្នកចម្រៀងប្រគំបទថ្វាយព្រះពរហែហោមយ៉ាងកកិតកក្រែងតាមមកជាមួយផងពេលចុះមកជិតដល់ដំរីសនោះក៏ដើរសន្សឹមសន្សឹមតម្រង់ទៅកាន់ព្រះនាងទេវីដែលកំពុងតែផ្ទំនៅក្នុងប្រាសាទមាសនោះដំរីសបានដើរប្រទះសិន3ជុំមុននឹងដាក់ផ្កាឈូកក្រហមនោះចូលទៅក្នុងព្រះកររបស់ព្រះនាងដំរីសក៏ហាក់ដូចជាដើរចូលទៅក្នុងអូតរបតិគឺព្រះកខាងស្ដាំរបស់ព្រះនាងទេវីដែរក្នុងគ្រានោះឯងព្រះនាងហាក់ដូចជាមានភាពសុខស្រួលនៅក្នុងព្រះចិន្តាកើតមាននៅសេចក្តីរីករាយយ៉ាងខ្លាំងព្រះនាងមិនចាប់អារម្មណ៍ថាមានការលំបាកភិតភ័យឬក៏ឈឺចុកចាប់អ្វីសោះឡើយបន្ទាប់ពីនោះមកព្រះនាងទេវីក៏បានតានឡើងដែលមានព្រះហឫទ័យសោមនស្សរីករាយនៅក្នុងបរមសុខព
េលដែលយាងចោះពីប្រទេសបន្ទុំមកព្រះនាងក៏នៅតែលឺសូរសំឡេងដូរតន្ត្រីនៃសុបិនខ្ទរមិនដាច់សូរនៅក្នុងប្រសាទតាដោយមិនចង់សំងំលាក់រឿងនេះទុកដល់ថ្ងៃស្អែកឡើយព្រះនាងបានយាងទៅបង្គំកលសួរព្រះបាទសិទ្ធត្ថនៈជាព្រះស្វាមីនៅរឿងសុបិននិមិត្តដ៏ចម្លែកអស្ចារ្យមួយនេះភ្លាមព្រះរាជាទ្រង់កោតស្ញប់ស្ញែងនៅរឿងសុបិនដ៏ចម្លែកនេះណាស់លុះព្រឹកស្អែកឡើងព្រះរាជាទ្រង់ត្រាស់បញ្ជាឲ្យរាជបុរសទៅអញ្ជើញអស់ពួកព្រាហ្មណ៍មកគន់គូរកាត់សុបិននិមិត្តនេះថាតើមានន័យយ៉ាងណាដែរពួកព្រាហ្មណ៍សោតក៏ទូលនៅទំនាយតាមប្រការដូចតទៅថាបបិទ្ធព្រះសមតិទេពព្រះអង្គម្ចាស់ក្សត្រីនឹងប្រសូតបាននៅបុត្រាមួយព្រះអង្គដែលនឹងប្រែទៅជាអ្នកដឹកនាំព្រះរាជាណាចក្រដ៏ឆ្នើមហើយព្រះរាជកុមារនឹងមានវាសនាធ្វើជាព្រះអធិរាជដែលមានអធិនិពលខ្លាំងពូកែអាចដឹកនាំសត្វលោកគ្រប់ទិសទាំង4យ៉ាងល្បីល្បាញឬក៏នឹងក្លាយទៅជាព្រះមហាសាស្ត្រាចារ្យដ៏កំពូលដែលនឹងអាចដឹកនាំសពសត្វទាំងក្នុងឋានសួគ៌និងក្នុងឋានមនុស្សឲ្យគោរពប្រតិបត្តិតាមព្រហ្មចរិយធម៌បបិទ្ធព្រះមហារាជនគររបស់យើងរងចាំអ្នកមានបុណ្យបែបនេះកើតឡើងជាយូរជាណាស់មកហើយព្រះបាទសិទ្ធត្ថនៈទ្រង់ញញឹមតបព្រាហ្មណ៍វិញដើម្បីបង្ហាញនូវការយល់ព្រមបន្ទាប់អំពីបានប្រឹក្សាបដូរព្រះយោបល់និងព្រះអគ្គមហេសីរួចមកហើយជុំអាចរយូរឆ្នាំមុខស្ដាងសរសៃក្រហមមុខមុនស្នាមមកពីការញិចមុនមុខក្រូលមុខខ្មោតមុខប្រតិកម្មប្រើប្រតិផលខុសមុខខ្មៅស្រអាប់បណ្ដេញចិត្តពុលក្នុងស្បែកមុខមុខស្ងួតគ្មានសំណើមធ្វើស្បែកភ្លឺស្រថ្លាពីខាងក្នុងបណ្ដោះកោសិកាថ្មីថ្មីនិងចិញ្ចឹមស្បែកមុខទាំងអស់នេះគឺជាទូនីតិរបស់ Plan Extract ជាប្រភេទផលិតផលស្តង់ដារសហរដ្ឋអាមេរិកប្រើប្រាស់ងាយងាយប្រមុនចូលគេងលាងមុខឲ្យបានស្អាតជាមួយនឹងហ្វូមជូតទឹកលើផ្ទៃមុខឲ្យមានសំណើមតិចៗប្រសិនបើមានសរុងប្រើសរុងម៉ាស្សានៅលើផ្ទៃមុខថ្នមថ្នមទុកសរុងឲ្យស្ងួតទើបលាបជាមួយផលិតផល Plan Extract តាមក្រោយកាន់តែប្រសើរនិងមានប្រសិទ្ធភាពខ្ពស់ផងដែរ Plan Extract ឯកទេសក្នុងការកម្ចាត់បញ្ហានៅលើផ្ទៃមុខនិងធ្វើមុខរបស់អ្នកសមត់រលោងឧបត្ថម្ភកម្មវិធីដោយទឹកដមរុក្ខជាតិ Erawan XSL អ្នកឯកទេសជួយព្យាបាលតម្រងនោមរីករពេញប្រូស្តាតស្លាប់មួយចំហៀងខ្លួនដាច់សរសៃឈាមស្ពឹករាងកាយសរសៃសន្លាក់ឬលាកច្រមុះឈឺក្បាលរ៉ាំរ៉ៃបញ្ហារោគស្ត្រីរោគបរោះនិងជំងឺកាចសាហាវទូទៅទំនាក់ទំនងតាមរយៈលេខទូរស័ព្ទមាន3ប្រព័ន្ធប្រព័ន្ធមិត្តហ្វូន0887 79 68 054ប្រព័ន្ធស្មាត0937 79 75 38ប្រព័ន្ធសែខាត012 906 1700ទឹកដមរុក្ខជាតិ Erawan XSL អ្នកឯកទេសជួយព្យាបាលជំងឺរបស់លោកអ្នក